សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបបង្កើត .NET Core Web API នៅលើ macOS ដើម្បីបង្កើត .NET Core Web API នៅលើ macOS បានដំបូងយើងត្រូវការ download IDE មួយឈ្មោះថា Rider ដែលបង្កើតឡើងដោយក្រុមហ៊ុន JetBrains IDE នេះវា free ដូច Visual Studio ដែរអញ្ចឹងយើងគ្រាន់តែคลิกលើប៊ូតុង download បន្តទៀតគឺតម្លើងវាតាមលំដាប់ជាការស្រេចនេះគឺជាផ្ទាំង UI របស់កម្មវិធី Rider អញ្ចឹងយើងคลิกលើប៊ូតុងមួយឈ្មោះថា New Solution ត្រង់កន្លែង Solution Name ខ្ញុំដាក់ឈ្មោះ Solution របស់ខ្ញុំឈ្មោះថា My Web API ត្រង់កន្លែង Template ខ្ញុំคลิกលើ Web API រួចคลิก Create ជាការស្រេចនេះគឺជា default source code របស់ .NET Core Web API យើងសាកបើកមើលកូដកន្លែង program.cs យើងត្រង់កន្លែងនេះយើងសង្កេតឃើញថាវា point ទៅកាន់ endpoint មួយឈ្មោះថា Weather Forecast មួយទៀតយើងចង់ដឹងថា API មួយនេះ run លើ port ទីប្រមាណអញ្ចឹងយើងត្រូវកើត file មួយឈ្មោះថា run setting.json យើងសង្កេតឃើញថា project មួយនេះវា run នៅលើ HTTP localhost port 5294អញ្ចឹងខ្ញុំសូម copy URL នេះបន្តិចបន្តមកទៀត click លើ run ហើយចូលទៅកាន់ browser Firefox បន្តមកទៀតខ្ញុំ click enter វាអត់ឃើញទាំងអស់ប៉ុន្តែដោយសារយើងបានសង្កេតឃើញថាវា point ទៅកាន់ endpoint មួយឈ្មោះថា weather forecast អញ្ចឹងយើងវាយ /weather forecast weather sorry ខ្ញុំវាយ weather call weather forecast boom នេះគឺជា result ដែល return ពី API project ដែលខ្ញុំបង្កើតអំបញ្ញមិញនេះបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាឬក៏ error នៅពេលបង្កើតអាច comment នៅក្នុងវីដេអូនេះបានខ្ញុំនឹងជួយដោះស្រាយអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយទៀត